បងប្អូនអត់ដៃអត់មានដៃជំនឿស្គួរទេបងមានមានទៅសក់ផ្អែមទៅសក់ផ្អែមនៅដៃខ្ញុំនេះនៅឯទីក្រុងលីយ៉ុងប្រទេសបារាំងមកដល់ទីនេះខ្ញុំនឹកឃើញរឿងខ្លះតែពួកខ្ញុំបានរៀបចំនៅស្រុកខ្មែរអស់3ឆ្នាំតែនៅទីនេះគេបានធ្វើហើយគឺហៅថាផ្សារមេឃនៅកន្លែងនៅក្នុងកំពង់ដើរនេះហៅថាផ្សារមេឃដែលផ្សារមេឃនេះគឺគេរៀបចំឲ្យប្រជាពលរដ្ឋបារាំងគឺជាលក់តាមកន្លែងតាមប្លុកប្លុកមួយមួយនៅណាប្លុកលក់អមជារបៀបជាការទៅទៅផ្ទះទៅប្លុកខ្លះគេលក់ជាខោអាវទៅហើយគេលក់នៅលើឡានក៏មានដែរមានលក់នៅលើឡានផ្សារមេឃហ្នឹងបានន័យថាឆាត់នេះគឺវាអត់មានឆាត់នេះវាអត់មានទេចឹងដល់ពេលដែលគេនិយាយអំពីរបៀបដែលគេរៀបចំគឺទីនេះវាលចឹងមិនម្នាក់ម្នាក់គាត់ត្រូវហោឆាត់មកនៅស្រុកខ្មែរគឺយើងមានផ្សារ9របស់យើងដែរចឹងណាបងប្អូនអញ្ចឹងអ្វីដែលខ្ញុំចង់បញ្ជាក់នេះគឺគំនិតទី1ពួកយើងនៅស្រុកខ្មែរអាចកំណត់ថាភូមិនេះតាមអីគេឧទាហរណ៍ភូមិនេះគឺមានដាំត្រសក់មានដាំប៉េងប៉ោះមានដាំទ្រប់ការ៉ុតមានដាំឬក៏ចិញ្ចឹមយកពងមាន់ដាំអីចឹងទៅអញ្ចឹងមកភូមិទៅហើយមកភូមិហ្នឹងគឺដាំដើម្បីពុតគង់មកប្លុកនេះភូមិមួយទៀតគឺដាំផ្កាឬក៏ដាំផ្កានានាដែលអាចយកមកដាក់លក់បានអញ្ចឹងមកភូមិទៀតទៅភូមិមួយទៀតគឺជាភូមិដែលដាំជាមើមដាំជាបន្លែមើមដាំជាឬក៏ចិញ្ចឹមសត្វយកសាច់ដែលពួកគេអាចចិញ្ចឹមសត្វចូលសាច់បានណាហើយនៅពេលដែលយើងនិយាយអំពីរបៀបដែលពួកយើងបែងចែកយ៉ាងនេះនៅកម្មនៅស្រុកខ្មែរដែលពួកយើងបានកើតកន្លងមកពួកយើងព្យាយាមបណ្ដុះភូមិមួយផ្ទះមួយសួនមួយដែលផ្ទះមួយសួនមួយនេះគឺនឹងពង្រីកឲ្យទៅជាផ្សារក្រមួនឬក៏ផ្សារមេឃអញ្ចេះបានន័យថាអ្នកដាំគឺប្រឹងដាំបច្ចេកទេសដែលមានដែលរៀបចំដើម្បីឲ្យរក្សាបានសុខភាពកុំឲ្យប្រើគីមីច្រើនហើយដែលអ្នកលក់គឺគាត់ដឹងតែពីលក់នៅក្នុងភូមិនីមួយនីមួយតាមប្លុកប្លុកតាមផ្នែកផ្នែករបស់វាតាមផ្នែកផ្នែករបស់វានឹងហើយបន្ទាប់មកបានយើងចាប់ដើមរៀបចំផ្សារគឺថ្ងៃច័ន្ទភូមិនេះយកមកលក់ថ្ងៃអង្គារភូមិនោះយកមកលក់ថ្ងៃពុធភូមិនោះយកមកលក់ពហុសុខសៅរ៍អាទិត្យហើយវិលជុំវិញអញ្ចឹងភូមិនីមួយនីមួយមានសមាជិកភូមិដែលគាត់អាចដាំឬក៏គាត់អាចចិញ្ចឹមសត្វដើម្បីស្របទៅតាមតម្រូវការរបស់អ្នកភូមិរបស់ខ្លួនហើយតាមថ្ងៃបែងចែកតាមថ្ងៃតាមខែរបស់ខ្លួនដែរអញ្ចឹងនេះគឺជាកូនលឹះតែខ្ញុំចង់បញ្ជាក់ថាការបែងចែកហ្នឹងគឺជា3អន្លើអន្លើទី1គឺយើងរៀបចំអ្នកដាំដើម្បីឲ្យអ្នកដាំនេះគឺមានឱកាសនៅក្នុងការប្រើប្រាស់នៅបច្ចេកទេសមួយដែលមិនឲ្យធ្វើឲ្យខូចខាតនៅសុខភាពរបស់អ្នកហូបអញ្ចឹងហើយអ្នកដាំនៅក្នុងភូមិនីមួយៗតែជាគ្រួសារណាដាំសក់ដួគ្រួសារណាដាំតឡាយគ្រួសារណាដាំឬក៏ចិញ្ចឹមសត្វអីតាមតម្រូវការរបស់អ្នកភូមិនៅក្នុងភូមិយើងឬក៏នៅក្នុងឃុំនៅក្នុងឃុំយើងភូមិជាប់ជាប់គ្នាជាដើមទី2គឺបែងចែកប្លង់ដែលអាចផ្ទះនរណាម្នាក់
ឬក៏អាចទីវាលភូមិណាដែលអាចប្រើបានគឺអ្នកភូមិនឹងអាចកំណត់អំពីទីតាំងដែលពួកគាត់អាចធ្វើសាមេជឬក៏ផ្សារកមូននេះបានហើយទី3គឺការកំណត់ថ្ងៃកំណត់ថ្ងៃដើម្បីលក់នៅណាលក់ថ្ងៃណាណាលក់ថ្ងៃណាអញ្ចឹងការបែងចែកគ្នារស់នេះគឺជាចំណែកដែលពួកយើងបានរៀបចំអស់ជិត3ឆ្នាំហើយតែនៅស្រុកបារាំងនេះមកដល់ក៏ឃើញរឿងនេះដែរណាអញ្ចឹងពួកខ្ញុំមានប៉ុណ្្នឹងនេះសុភានេះបងលូនហើយអ្នកមានយូអូនណាអរគុណជម្រាបលា